នេះវត្ថុសីអំអិនបណ្ដាញផ្សាយព័ត៌មានកម្ពុជាសូមស្វាគមន៍លោកអ្នកនាងមិត្តអ្នកស្ដាប់ទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោនឌីស៊ីសហរដ្ឋអាមេរិកនាងខ្ញុំវត្តីកញ្ញាសោម៉ាអ្នកស្រីមឿងទុំនិងសហការីយើងខ្ញុំដតីទៀតជាអ្នករៀបចំកម្មវិធីផ្សាយនៅព្រឹកថ្ងៃសៅរ៍ទី21ខែមករាគ.ស.2567ដែលត្រូវនឹងថ្ងៃ9រោចខែបោះឆ្នាំវកពុទ្ធសករាជ2566បាទនៅនាងមនៈស្ដាប់ជាទីមេត្រីព័ត៌មានសំខាន់សំខាន់នៅព្រឹកព្រលឹមថ្ងៃសៅរ៍នេះរួមមានអំពីលោកជាមនីលើកឡើងជាថ្មីទៀតថាឃាតកម្មលើលោកជីវវិជាជាប់ពាក់ព័ន្ធនឹងរដ្ឋាភិបាល រយៈពេល20ថ្ងៃមានអ្នកប្រកាសទ្រព្យសម្បត្តិនៅអង្គភាពប្រឆាំងអំពើពុករលួយជាង14,000នាក់ លោកកឹមសខាថាគេមិនត្រូវការជួបចរចាជាមួយយើងយើងនាំគ្នានិយាយជាមួយនឹងប្រជាពលរដ្ឋរួមជាមួយនឹងតំណាងសំខាន់មួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់នៅព្រឹកថ្ងៃសៅរ៍នេះដែរយើងខ្ញុំមានសេចក្តីរាយការណ៍ថ្មីៗពីទីមួយផ្ដោតអំពីខ្លឹមសារសំខាន់នៃសម្បត្តិនិងសន្តរកថាជាផ្លូវការរបស់លោកដូណាល់ត្រាំក្នុងការចូលកាន់តំណែងជាប្រធានាធិបតីទី43នៃសហរដ្ឋអាមេរិកនៅថ្ងៃទី20ខែមករ
ដែលមានសារៈសំខាន់យ៉ាងមិនខ្លះដល់អ្នកកាន់អំណាចក្នុងប្រទេសកម្ពុជាដល់អ្នកនយោបាយខ្មែរនិងប្រជាពលរដ្ឋខ្មែរនៅគ្រប់ទិសទី ទី2ក៏ថ្មីដែរស្ដីអំពីកាតព្វកិច្ចរបស់អង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកកាន់នៅក្នុងអាណត្តិថ្មីនៃការកាន់អំណាចរបស់លោកដូណាល់ត្រាំនិងអំពីភាពចម្រុងចម្រាសនៃបាតុកម្មនៃសហរដ្ឋអាមេរិកប្រឆាំងនឹងលោកដូណាល់ត្រាំលោកព្រំសៅណូរ៉ាផ្ដល់ព័ត៌មានថ្មីៗចុងក្រោយទាក់ទងនឹងរឿងទាំងនេះដើម្បីជម្រាបច្បាស់យើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយនៃវិទ្យុ CMN នៅព្រឹកព្រ
ជាកិច្ចចាប់ផ្ដើមនៃកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុស៊ីមអិនប្រើប្រលឹមថ្ងៃសៅរ៍នេះមានខ្ញុំសោមាសូមជូនខ្លឹមសារពុស្ដាទៅតាមលំដាប់បន្តទៅសាច់ញាតិរបស់លោកជីវិជាដាក់ការសង្ស័យថាការដែលសមត្ថកិច្ចនៅតែមិនអាចស្វែងរកហេតុការណ៍ពិតបាញ់សម្លាប់បងប្រុសរបស់ខ្លួនមកដាក់ទោសនោះដោយសារតែហេតុការណ៍នេះជាប់ពាក់ព័ន្ធជាមួយរដ្ឋាភិបាលអតីតមេសហជីពដ៏ល្បីល្បាញម្នាក់គឺលោកជីវិជ
ជាពិសេសគឺការបំភ្លៃគ្មានភស្តុតាងនិងរឿងនយោបាយអ្នកនាំពាក្យក្រសួងហាផ្ទៃលោកខៀវសុភ័ក្រប្រតិកម្មនឹងការលើកឡើងរបស់លោកជឿមនីថា ការពីឆ្នាំ2015លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្កើតគណៈកម្មការអន្តរក្រសួងពិសេសមួយដើម្បីធ្វើការស៊ើបអង្កេតករណីឃាតកម្មលោកជីវវិជ្ជាប៉ុន្តែរហូតដល់ពេលនេះគណៈកម្មការបានបង្កើតឡើងដោយរដ្ឋាភិបាលនោះពុំទាន់ស៊ើបអង្កេតឃាតកម្មពិតនិងអ្នកនៅពីក្រោយខ្នងក្នុងឃាតកម្មនោះមកដាក់ទោសបាននៅឡើយទេអ្នកសម្របសម្រួលបច្ចេកទេសខ្លមើលការរំលោភសិទ្ធិមនុស្សនៅអង្គការលីកាដូលោកអំសម្អាតយល់ថាការដាក់អាជ្
ជាតកម្មបានសម្លាប់លោកជីវិជាហើយសហជីពស្រីកម្មករក្រុមដឹកនាំកម្មករប្រមាណ100នាក់ប្រារព្ធពិធីរំលឹកខួបនៃការបានសម្លាប់នេះនៅកន្លែងរូបសំណាកលោកជីវិជាក៏បានផ្ទះលោកនាយករដ្ឋមន្ត្រីជិតវិមានឯករាជ្យដើម្បីដាក់កម្រងផ្កានិងគោរពវិជានិខន្ធលោកជីមូនីឲ្យដឹងថានៅក្នុងពិធីនោះលោកខ្លែងសារដោយទាមទាររដ្ឋាភិបាលត្រូវវិច្ឆិកមុខហេតុការណ៍នៃឃាតកម្មដែលគេសង្ស័យថាជាប់ពាក់ព័ន្ធនឹងរឿងនយោបាយដែលមន្ត្រីវ
อังกฤษประชาอำเภอปกรณ์ลุยบ้านประกาศท่ากระตรมไทยตีมาไพ่ขณะกระชากปีบอลอับรำปีเมียนเนี่ยประกาศตรวจสมบัติบ้านจำนวน
មួយម៉ឺនបួនពាន់អ្នកខណៈរយៈពេលនៃការប្រកាសនេះនៅសល់10ថ្ងៃទៀតប៉ុណ្ណោះសេចក្តីប្រកាសរបស់អង្គភាពប្រឆាំងអំពើពុករលួយចេញផ្សាយកាលពីថ្ងៃទី20ខែមករាបានបញ្ជាក់ឲ្យដឹងថាកិច្ចចាប់ពីថ្ងៃទី1ដល់ថ្ងៃទី20ខែមករាមានអ្នកប្រកាសទ្រព្យសម្បត្តិមានចំនួន លោកកឹមសុខាថ្លែងថាប្រសិនបើគណៈបកប្រជាជនមិនចង់ជួបចរចាជាមួយនឹងគណៈបកប្រឆាំងលោកនឹងចុះទៅមូលដ្ឋានដើម្បីជជែកជាមួយនឹងប្រជាពលរដ្ឋសូមបញ្ជាក់ដែរថាចំនួនរវាងគណៈបកប្រជាជនការកម្ពុជានិងគណៈបកសង្គ្រោះជាតិដែលក្រុងនឹងជួបគ្នានៅថ្ងៃទី23ខែមករាឆ្នាំ2017លោកកឹមសុខាបានថាប្រសិនបើគណៈបកប្រជាជនការកម្ពុជានិងគណៈបកសង្គ្រោះជាតិដែលក្រុងនឹងជួបគ្នានៅថ្ងៃទី23ខែមករាខាងមុខដោយមិនបានបញ្ជាក់ពីមូល
ដែលលោកហ៊ុនសែនថាជាការបំពានដល់អំណាចតុលាការ វិទ្យុ CMN ជាសម្លេងអ្នកជាតិនិយម រដ្ឋាភិបាលកម្ពុជាដែលចូលរួមប្រជុំនៅប្រទេសស្វីសបានបញ្ចេញប្រតិកម្មធ្ងន់ធ្ងរដោយហៅអង្គការអន្តរជាតិ Global Witness ថាឈ្មោះលីលាបន្ទាប់ពីអង្គការឃ្លាំមើលបរិស្ថានមួយនេះស្នើឲ្យមានការបណ្ដេញលោកហ៊ុនសែនចេញពីវេទិកាសេដ្ឋកិច្ចពិភពលោកនៅលើសង្គម Facebook ដោយប្រមសំរុំនឹងមានពាក្យសម្ដីអសិលធម៌ក្នុងនាមជាថ្នាក់ដឹកនាំរបស់ប្រទេសកម្ពុជាលោកថាការឆ្លើយតបបែបនេះរបស់លោកហ៊ុនសែនធ្វើឲ្យប្រទេសកម្ពុជាស្ថិតនៅឆ្ងាយពីគោលដៅនៃការចង់ឲ្យបានរបស់អ្នកវិនិយោគដោយសារតែបង្កើតជាប្រព័ន្ធនៃការធ្វើទុកបុកម្នេញលើអ្នកនយោបាយប្រឆាំងការធ្វើទរណកម្មសម្លាប់និងរំលោភសិទ្ធិមនុស្សការចាប់អ្នករិះគន់ដាក់ពន្ធនាគារនិងការក្តោបក្តាប់សេដ្ឋកិច្ចរបស់គ្រួសារ
chú này như khiến sao má sao mình chấp trong tạp bần này. Vật chữ CMN bầm ra bởi chiếc Khmer.
លោកអ្នកនាងមិត្តអ្នកស្ដាប់ជាទីមេត្រីយើងខ្ញុំនៅមានសេចក្តីរាយការណ៍សំខាន់ពីរទៀតដែលនឹងផ្សាយជូនតាមលំដាប់សូមអញ្ជើញតាមដានស្ដាប់បន្តដោយមេត្រីដើម្បីកុំឲ្យរាជខ្មែរចាញ់បោកអ្នកនយោបាយទោះតែខ្មែរភាគច្រើននាំគ្នាចូលរួមជួបជាប្រចាំតាមដានស្ថានភាពនយោបាយជាតិលើគ្រប់វិស័យហើយហ៊ានរួមគ្នាធ្វើការតស៊ូមន្តិតវ៉ាប្រឆាំងតាមផ្លូវច្បាប់ជាតិនិងអន្តរជាតិ លោកអ្នកនាងមនស្ដាប់ជាទីមេត្រីនៅថ្ងៃសុក្រទី20ខែមករាឆ្នាំ2017គឺជាថ្ងៃប្រវត្តិសាស្ត្រនៃប្រជាជាតិអាមេរិកកាំងចំពោះការផ្ទេរអំណាចពីប្រធានាធិបតីទី46លោកបារ៉ាក់អូបាម៉ានៃគណៈបកប្រជាធិបតេយ្យជូនប្រធានាធិបតីថ្មីទី53លោកដូណាល់ចនត្រាំនៃគណៈបកសាធារណរដ្ឋដែលទើបបានជាប់ការបោះឆ្នោតកាលពីថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2016នៅក្នុងទិវាដ៏ឧឡារិកនៅថ្ងៃទី20 ខែមករាកន្លងមកថ្មីៗនេះនៅមុខវិមានរដ្ឋសភាកាពីតូហិលនៅកណ្ដាលរដ្ឋធានីវ៉ាស៊ីនតោនឌីស៊ីលោកដូណាល់ត្រាំបានចូលសម្បត្តិនៅចំពោះមុខប្រជាពលរដ្ឋអាមេរិកកាំងរដ្ឋសែនអ្នកដែលបានចូលរួមអបអរសាទរចំពោះការឡើងកាន់អំណាចរបស់លោកសូមបញ្ជាក់ជូនថានៅក្នុងពេលសម្បត្តិនោះគឺប្រធានតុលាការកំពូលនៃសហរដ្ឋអាមេរិកលោកJohn Robertsជាអ្នកអានសម្បត្តិដើម្រូវឲ្យលោកដូណាល់ត្រាំ ថាត្រាប់តាមយើងខ្ញុំបកប្រែខ្លឹមសារសម្បត្តិនេះក្រៅផ្លូវការហើយអានដោយលោកគង់សម្រេចអ្នកស្ម័គ្រចិត្តនៃវិទ្យុ CMN ដែលមានខ្លឹមសារទៅតាមលំដាប់យ៉ាងដូចនេះនាងមនស្ដាប់ជាទីមេត្រីបន្ទាប់ពីបានស្បត់ជាផ្លូវការដោយដែលលោកអ្នកនាងទៅបានស្ដាប់អំបញ្ញមិញ លោកដូណាល់ចនត្រាំក៏បានឡើងថ្លែងសន្ទរកថាសង្ខេបដ៏មានសារៈសំខាន់ជូនប្រជាពលរដ្ឋអាមេរិកកាំងនៅទូទាំងសហរដ្ឋអាមេរិកនិងនៅបរទេសព្រមទាំងជម្រាបជូនជាដំណឹងដល់សហគមន៍អន្តរជាតិនៅទូទាំងពិភពលោកឲ្យបានជ្រាបអំពីជំហររបស់លោកនិងគណៈបក្សសាធារណរដ្ឋនៅក្នុងការដឹកនាំរដ្ឋាភិបាលថ្មីនៃសហរដ្ឋអាមេរិកសម្រាប់អាណត្តិថ្មីគិតចន្លោះពីដើមឆ្នាំ2017ដល់ដើមឆ្នាំ2021 លំដាប់តទៅនេះយើងខ្ញុំសូមជូនខ្លឹមសារដើមនៃសន្ទរកថារបស់លោកដូណាល់ចនត្រាំដែលយើងខ្ញុំបានបកប្រែក្រៅផ្លូវការជាភាសាខ្មែរអានដោយលោកគង់សម្រេចអ្នកស្ម័គ្រចិត្តនៃវិទ្យុ CMN ដែលមានខ្លឹមសារពិសាដូចតទៅនេះបាទសូមថ្លែងអំណរគុណចំពោះប្រធានតុលាការកំពូលនៃសហរដ្ឋអាមេរិកលោក John Roberts លោកអតីតប្រធានាធិបតី Jimmy Carter លោកអតីតប្រធានាធិបតី Bill Clinton លោកអតីតប្រធានាធិបតី George W. Bush លោកប្រធានាធិបតី Barack Obama និងជនរួមជាតិអាមេរិកទាំងអស់រួមទាំងប្រជាពលរដ្ឋនៃជាតិសាសន៍ដទៃទៀតនៅជុំវិញពិភពលោក ខ្ញុំបាទសូមអរគុណបបរតីឆ្លៀនពីលេខទឹកដីបំបត្តិពុជសាសន៍និងអាយ៉ងគឺអ្នកស្នេហាជាតិពិតប្រាកដ ថ្ងៃនេះដល់នាទីប្រចាំសប្តាហ៍នៃអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកកាំងប្រចាំថ្ងៃសៅរ៍ដែលវិទ្យុ CMN តែងតែផ្សាយជូនទៀងទាត់ថ្ងៃនេះមានវាគ្មិនកិត្តិយសរបស់យើងខ្ញុំគឺលោកព្រំសានរាជាប្រធានក្រុមប្រឹក្សានយោបាយនៃអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកកាំងឬហៅកាត់ថាអង្គការ CWA ជម្រាបសួរលោកបាទជម្រាបសួរអ្នកស្រីមើលសូមអរគុណបាទ ចា៎លោកចា៎វិទ្យុសិមអិនបានដឹងថាកាលពីថ្ងៃទី20ខែមករាឆ្នាំ2017នេះក្នុងទិវាអបអការចូលស្បាត់ឡើងកាន់តំណែងនៃប្រធានាធិបតីទី46លោកដូណាល់ត្រាំនៃគណៈបក្សសាធារណរដ្ឋនៅរដ្ឋធានីវ៉ាស៊ីនតោនឌីស៊ីកាពីតលហិលឲ្យមានរដ្ឋសភានោះលោកព្រំសានរាជបានអញ្ជើញទៅចូលរួមដែរជាមួយនឹងតំណាងអង្គការសង្គមស៊ីវិលខ្មែរយើងសំខាន់ៗបានទៅចូលរួមក្នុងកម្មវិធីនោះដែរឥឡូវនេះ វិទ្យុសិមអិនសូមអញ្ជើញលោកព្រំសានរាលោកមានប្រសាសន៍ជូនលោកអ្នកស្ដាប់អំពីទិដ្ឋភាពជាទូទៅនឹងការយល់ឃើញរបស់លោកតើសកម្មភាពការចូលរួមរបស់ប្រជាសហគមន៍ខ្មែរយើងនៅក្នុងការគ្រប់គ្រងរដ្ឋាភិបាលថ្មីរបស់លោកដូណាល់ត្រាំនេះដល់អត្ថប្រយោជន៍យ៉ាងម៉េចលោកមានក្តីសង្ឃឹមយ៉ាងម៉េចដែរសូមអញ្ជើញលោកចា៎ ខ្ញុំក៏បានចូលរួមនៅក្នុងកន្លែងរបស់ Heritage Foundation និងប៉ុន្តែខ្ញុំក៏បានឃើញកិច្ចការទាំងអស់នឹងជាហោហែ
លោកពេលរាត្រីម៉ោង6:20ថ្ងៃសុក្រទី20ខែមករានេះគឺមានតំណាងអង្គការសង្គមស៊ីវិលខ្មែរទៅជួបជុំគ្នាទទួលទានអាហារពេលល្ងាចជួបជាមួយអ្នកតំណាងរាស្ត្រនៃសហរដ្ឋអាមេរិកដែលជាប់ឆ្នោតនោះជួបជុំគ្នានៅភោជនីយដ្ឋានឆៃណាហ្គាដិននៅជាប់នឹងរដ្ឋាភិបាលវ៉ាស៊ីនតោនឌីស៊ីនេះតើលោកបានជួបទៅទេហើយលោកអាចជម្រាបលោកអ្នកស្ដាប់បានទេ? Chà,
ចាតើលោកយល់ឃើញថាកូនយោបាយរបស់លោកដូណាល់ត្រាំមិនទាន់ពីលោកបានថ្លែងសន្ទរកថាក្នុងថ្ងៃស្បាត់ចូលកាន់តំណែងជាប្រធានាធិបតីទីសាយសប្រាំនៃសហរដ្ឋអាមេរិកនោះតើលោកយល់ឃើញថាជួយដល់ប្រទេសកម្ពុជាតាមរយៈយ៉ាងម៉េចដែរហើយអង្គការសម្ព័ន្ធមិត្តខ្មែរអាមេរិកកាន់មានសង្ឃឹមយ៉ាងម៉េចក្នុងកិច្ចសហការ លោកនៅបន្ទាប់តែមួយថ្ងៃទេពីលោកដូណាល់ត្រាំបានឡើងស្បាត់ចូលកាន់តំណែងថ្មីជាប្រធានាធិបតីនៃសហរដ្ឋអាមេរិកនៅក្នុងថ្ងៃសៅរ៍ទី21ខែមករានេះបែរជាមានប្រជាពលរដ្ឋអាមេរិកកាំងចេញធ្វើបាតុកម្មប្រឆាំងនឹងការចូលកាន់តំណែងរបស់លោកដូណាល់ត្រាំហើយនៅតាមប្រទេសដទៃមួយចំនួនទៀតក៏មានដែរតើលោកយល់ឃើញយ៉ាងម៉េចដែរចំពោះករណីនេះ ត្រាំឡើងស្បាត់ហើយសេចក្តីថ្លែងការណ៍របស់លោកគឺឆ្លុះបញ្ចាំងស្ទើរតែទាំងអស់នៅកម្មវិធីនយោបាយរបស់លោកកាលពីលោកខូស្នាក៏ប៉ុន្តែព្រឹត្តិការណ៍មនុស្សជាច្រើនចេញមកតតាំងប្រឆាំងនឹងវត្តមានរបស់លោកចូលកាន់អំណាចនេះមានតែមានជាបន្តបន្តមកក៏ប៉ុន្តែខ្លាំងៗនៅមួយថ្ងៃក្រោយអំពីលោកដូណាល់ត្រាំឡើងកាន់អំណាចដូច្នេះហើយព្រឹត្តិការណ៍នេះកាន់តែរីកធំទៅតើលោកគិតថាលោកត្រាំនឹងដោះស្រាយយ៉ាងម៉េចសហរដ
Thank you.
ចាសសូមអរគុណលោកចាំជួយសឹមអិនសូមថែមណោះគុណលោកជ្រឿនជ្រៅចំពោះលោកព្រំសានារ៉ាប្រធានក្រុមប្រឹក្សានយោបាយនៃអង្គការសម្ព័ន្ធមិត្តខ្មែរនៅកាំងនៅបានផ្ដល់ព័ត៌មានចុងក្រោយជូនលោកអ្នកស្ដាប់នៅពេលនេះចាសសូមអរគុណច្រើនលោក លោកអ្នកនាងមិត្តអ្នកស្ដាប់ជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីផ្សាយនៅព្រឹកនេះនាងខ្ញុំវត្តីនិងសហការីយើងខ្ញុំទាំងអស់សូមថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកនាងតែមុននឹងជម្រាបលាយើងខ្ញុំសូមជូនពរសូមឲ្យលោកអ្នកនាងមិត្តអ្នកស្ដាប់នៅគ្រប់ទិសទីប្រកបតែនឹងពុទ្ធពរទាំង 4 ប្រការគឺអាយុវណ្ណៈសុខៈនិងបដិពលៈកំបីខាន ជាក្រុមសមាជិកនៃវិទ្យុ CMN សូមថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះលោកអ្នកនាងសប្បុរសជនទាំងអស់គ្រប់ទិសទីដែលបាននឹងបន្តផ្ដល់វិភាគទានជាថវិកាសម្ភារៈនិងជាកម្លាំងកាយចិត្តមតិយោបល់ជួយជ្រោមជ្រែងដល់កម្មវិធីផ្សាយប្រចាំថ្ងៃរបស់យើងខ្ញុំឲ្យកាន់តែល្អប្រសើរដើម្បីជាប្រយោជន៍រួមជួយដល់ប្រជាជាតិខ្មែរ